សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមណែនាំសាប់ឡានដែលទៅបញ្ចូលសពថ្មីគឺម៉ាឌីសិត Power ចា៎ដូចបងបានឃើញនៅខាងមុខនេះចឹងគឺដែលមានរូបរាងស្អាតចា៎ច្មោះវាគឺប៉ោងល្អបងប្អូនអ្នកគេខ្ពស់ល្អហើយប៉ោងវាគឺល្មមស្អាតចា៎ហើយស្ដាប់ប្រភេទនេះដែរគឺមានកម្លាំង 1800 វ៉ាត់ហើយនឹងមានកាឡោត75បងប្អូនណាចា៎រូបរាងខាងមុខវាគឺស្អាតណាស់បងអញ្ចឹងយើងទៅមើលខាងក្រោយទាំងអស់គ្នាចានេះគឺតិចវាបងព្រោះសាប់ឡានមានតិចសងខាង2ណាបងចាចាឥឡូវយើងមកមើលខាងក្រោយវាវិញចាខាងក្រោយវាវិញគឺមេដែកវាគឺ17ដុបណាស់បងបងគឺ17ដុបហើយនិយាយពីតិចវិញគឺតិចចុចសងខាងស្អាតណាស់បងនេះហើយឆ្អឹងរបស់វាហ្នឹងគឺពណ៌ប្រាក់ណាគឺលយហ្មងពណ៌ស្អាតហើយរូបរាងវាគឺស្អាតបងចាអញ្ចឹងអាវ៉ាន់នេះគឺមាននៅក្នុងស្តុកស្រាប់សម្រាប់បងប្អូនដែលគាត់ចង់បានសាប់ឡានដាក់នៅផ្ទះក៏បានដាក់នៅក្នុងឡានក៏បានហើយចលេងអុកល្អជ្រៀងក៏បានបងណាសម្រាប់ចូលឆ្នាំថ្មីនេះបើសិនបងប្អូនចាប់អារម្មណ៍បងប្អូនអាចតេតងមកលេខទូរស័ព្ទនៅខាងក្រោមហើយតេតងមួយចំណងនេះក៏បងអាចតេតងមកលេខទូរស័ព្ទនៅខាងក្រោមដែរហើយអរគុណជួបគ្នានៅវីដេអូក្រោយបងប្អូន